ស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃទី4នៃដំណើរកំសាន្តជុំវិញប្រទេសកម្ពុជារបស់ពួកយើងសម្រាប់គោលដៅរបស់ពួកយើងនៅក្នុងថ្ងៃនេះគឺចេញពីខេត្តព្រះវិហារឆ្ពោះទៅខេត្តសៀមរាបដោយការពិភាក្សាទី3ពួកយើងមកដល់ទីតាំងនេះគឺនៅពេលយប់ហើយឥឡូវនេះគឺពួកយើងធ្វើការថតនៅពេលព្រឹកព្រលឹមជូនអ្នកទាំងអស់គ្នាសម្រាប់វិស័យអាកាសញ្ញានេះផងដែរគឺមានទីតាំងនៅជើងភ្នំត្បែងខេត្តព្រះវិហារជាកន្លែងមួយដ៏ស្រស់ស្អាតហើយមានភាពស្ងប់ស្ងាត់ខ្លាំងមែនទែនសម្រាប់បងប្អូនដែលតែងតែមានដំណើរកំសាន្តដើរលេងបោះតង់ទៅកាន់ខេត្តឆ្ងាយឆ្ងាយជាពិសេសនោះនៅជុំវិញនឹងមានទេសភាពភ្នំជុំវិញហើយយើងមានកន្លែងសម្រាប់ធ្វើការបោះតង់គឺស្រស់ស្អាតមែនទែនចំណែកសារដំណើរពួកយើងនៅវែងឆ្ងាយតទៅទៀតអញ្ចឹងយើងបានធ្វើការរៀបចំតង់រៀបចំអីហើយយើងមកដាក់ម៉ូតូជុំគ្នាដើម្បីធ្វើការថតរូបជុំគ្នាជាមួយនឹងខាងបងបងដែរទីជួបគ្នាថ្ងៃមុននៅរតនគិរីហើយពួកយើងក៏បានបន្តដំណើរចេញពីអាកាសារីសតពីខេត្តព្រះវិហារហើយយើងក៏បានធ្វើការជិះមកតាមផ្លូវប្រាសាទកោះកេរជាស្រ័យអ្នកទាំងអស់គ្នាពួកខ្ញុំអត់ស្គាល់ទីតាំងច្បាស់ដែរតែឥឡូវយើងបានមកដល់ផ្លូវចូលនៅប្រាសាទកោះកេរហើយឥឡូវនេះយើងកំពុងចូលប្រាសាទទី1ដំបូងគឺមានឈ្មោះថាប្រាសាទ5ដោយសារតែចម្ងាយពីខេត្តព្រះវិហារមកដល់ប្រាសាទកោះកេរនេះតាមផ្លូវគឺពួកយើងអត់សូវបានថតទេសភាពតាមផ្លូវទេព្រោះដោយសារតែយើងបញ្ញាបុកមកឲ្យដល់អញ្ចឹងតែយើងក៏មកដល់ទីតាំងនៃប្រាសាទ5ហ្នឹងយើងក៏បានរៀបចំខ្លួនដើម្បីចូលទៅទស្សនាប្រាង្គប្រាសាទខាងក្នុងតាវាអស្ចារ្យប៉ុណ្ណាបានចូលទស្សនានៅប្រាង្គប្រាសាទ5រួចមកយើងក៏បានបន្តដំណើរទៅកាន់ប្រាសាទកោះកេរហើយនៅតាមផ្លូវប្រាសាទកោះកេរមានប្រាសាទជាច្រើនទៀតយើងក៏បានមកដល់ប្រាសាទកោះកេរហើយយើងក៏បានចូលទៅទស្សនាជុំវិញនៃតំបន់ប្រាសាទកោះកេរហើយយើងក៏បន្តធ្វើការឡើងទៅខាងលើនៃកំពូលប្រាសាទជាក់ស្ដែងទៅប្រាសាទកោះកេរនេះជាប្រាសាទមួយដែលមានវ័យចំណាស់ខ្លាំងណាស់មកហើយពួកយើងក៏បានមកដល់នៅទឹកដីនេះទេហើយអ្វីដែលចង់ឲ្យពួកយើងមកដល់គឺប្រាសាទនេះគឺមានរូបរាងប្លែកពីប្រាសាទមួយចំនួននៅក្នុងប្រទេសយើងហើយស្ថាបត្យកម្មនៃប្រាសាទទាំងមូលក៏ដូចជាប្រាសាទដែលនៅជុំវិញប្រាសាទកោះកេរនេះគឺមានទិដ្ឋភាពប្លែកប្លែកគ្នាហើយចំពោះប្រាសាទកោះកេរនេះផងដែរគឺយើងមើលទៅមានអារម្មណ៍ថាប្រាសាទនេះរូបរាងវាស្រដៀងជាមួយនឹងប្រាសាទពីរ៉ាមីតឥឡូវនេះយើងក៏បានមកដល់ផ្នែកនៃខាងលើកំពូលប្រាសាទហើយគឺខ្ពស់ខ្លាំងមែនតើអ្នកឡើងមកគឺចំណាយកម្លាំងខ្លាំងដែរព្រោះដោយសារវាខ្ពស់ហើយចម្ដៅក៏ចោតតែទិដ្ឋភាពខាងលើគឺធ្វើឲ្យយើងអត់អាចរំពឹងទុកថាវាស្អាតអញ្ចឹងបន្ទាប់ពីដើរទស្សនាប្រាសាទរួចមកយើងក៏បានបន្តដំណើរតាមផ្លូវហើយយើងសម្រាប់បាយថ្ងៃបន្ទាប់ពីបាយថ្ងៃយើងក៏ចេញមកតំបន់អង្គរបន្តមកតំបន់អង្គរខេត្តសៀមរាបហើយឥឡូវយើងក៏បានមកដល់តាមផ្លូវនៃតំបន់ប្រាសាទវងធំយើងជិះពីស្រុកព្រះដាក់មកយើងបន្តទៅប្រាសាទអង្គរធំជាមួយនឹងប្រាសាទអង្គរវត្តយើងមកដល់លើកនេះគឺយើងក៏រាន់តែធ្វើការជិះជុំវិញវងធំនៃតំបន់ប្រាសាទនៅក្នុងខេត្តសៀមរាបតែប៉ុណ្ណឹងទេព្រោះយើងអត់បានចូលលេងអត់បានចូលទៅថតនៅក្នុងតំបន់ខាងក្នុងទេព្រោះដោយសារតែឥឡូវនេះគឺវារៀងល្ងាចហើយហើយយើងក៏ប្រញាប់ទៅរកកន្លែងដើម្បីសម្រាកនៅក្នុងខេត្តសៀមរាបហ្នឹងប៉ុន្តែសម្រាប់យប់ហ្នឹងពួកយើងអត់ដករ៉ាស់អត់ធ្វើការបោះតង់អីទៀតទេគឺពួកយើងមករកកន្លែងគេងនៅក្នុងក្រុងសម្រាប់ថ្ងៃដែលមកដល់សៀមរាបនេះគឺជាថ្ងៃដែលយើងធ្វើការសម្រាកពីយប់នៅក្នុងខេត្តសៀមរាបព្រោះដើម្បីសន្សំកម្លាំងបន្តទៅខាងបែកខាងកោះកុងពោធិ៍សាត់បន្ថែមទៀតអញ្ចឹងយើងធ្វើការសម្រាប់នៅខេត្តសៀមរាបជ
จำนวนปีจบต่อปีดอกกระไรสำหรับยังถือการเรียบช่องครูนรุ่ยร้อยยังบานเจนหมอกแข็งลงไปรอฮาเฟลงี้ให้ปลอกเมาส์ยังกับบานดาเลนในขนมกรองเซียมเรียบต่อติดโอเคถึงออกนี้นี่เชียร์กำลังวิดีโอในไงตีบูนบ่อยเยอะได้กูดาวยังเจนปีขาดแปลว่าเฮบกมาดอกขาดเซียมเรียบไม่จังยังจุดนี้เราวิดีโอคร้อยกูดาวเจนปีขาดเซียมเรียบช่วยเตะขาดบัดดมบ้องนังไฮโปซัดนมมาป้อนแปรมรอยต่อเตี๋ย